បច្ចេកវិទ្យា Update Today សូមស្វាគមន៍លោកដូណាល់ត្រាំតែងតាំងរដ្ឋមន្ត្រីធម្មពលដែលជាអ្នកធ្លាប់អះអាងថាគ្មានវិបត្តិអាកាសធាតុលោកដូណាល់ត្រាំបានសម្រេចជ្រើសរើសលោក Chris Wright ដែលជានាយកប្រតិបត្តិនៃក្រុមហ៊ុនប្រេងឥន្ធនៈ Fossil និងជា CEO នៃក្រុមហ៊ុន Liberty Energy ឲ្យកាន់តំណែងជារដ្ឋមន្ត្រីធម្មពលប្រពន្ធពីសារព័ត៌មាន Reuters បានបន្តថាលោក Wright ធ្លាប់បានអះអាងថាគ្មានវិបត្តិអាកាសធាតុទេហើយជំទាស់ចំពោះព័ត៌មានវិទ្យាសាស្ត្រផ្សេងៗពាក់ព័ន្ធទៅនឹងអាកាសធាតុដែលប៉ះពាល់ដល់ឧស្សាហកម្មប្រេងការតែងតាំងមុខតំណែងសម្រាប់លោក Wright នេះគឺឆ្លងបញ្ចាំងអំពីការគ្រប់គ្រងយ៉ាងពេញទំហឹងរបស់លោក Donald Trump លើឧស្សាហកម្មឥន្ធនៈ Fossil ដែលលោក Donald Trump បានសង្កត់ធ្ងន់ទៅលើការដកចេញនូវបទបញ្ញត្តិនានានិងផ្ដោតទៅលើនវានុវត្តន៍ធម្មពលក្រុមហ៊ុនរបស់លោក Wright បានរួមចំណែកដល់ការផលិតធម្មពលនៅសហរដ្ឋអាមេរិកប្រមាណជា 10% តាមរយៈការជីកខួងរ៉ែហើយក្រុមហ៊ុននេះក៏ពាក់ព័ន្ធទៅនឹងការស្រាវជ្រាវធម្មពលនុយក្លេអ៊ែរធម្មពលព្រះអាទិត្យនិងធម្មពលកម្ដៅនៅក្នុងផែនដីផងដែរអនាគតរដ្ឋមន្ត្រីធម្មពលរូបនេះបានចេញមុខការពារយ៉ាងម៉ឺងម៉ាត់ចំពោះវិស័យប្រេងឥន្ធនៈនិងឧស្ម័នធម្មជាតិដោយអះអាងថាគោលនយោបាយរដ្ឋបន្តឹងទៅលើធម្មពលទាំងអស់នេះគឺมันអាចដោះស្រាយបញ្ហាតាក់ទងទៅនឹងតម្រូវការធម្មពលបាននោះទេជាមួយនឹងគ្នានេះផងដែរក្រុមអ្នករិះគន់បានអះអាងថាការតែងតាំងលោក Wright ធ្វើឲ្យប៉ះពាល់ដល់កិច្ចខិតខំប្រឹងប្រែងនៅក្នុងការប្រយុទ្ធប្រឆាំងទៅនឹងការប្រែប្រួលអាកាសធាតុនិងបង្កហានិភ័យដែលអាចធ្វើឲ្យគោលនយោបាយធម្មពលរបស់សហរដ្ឋអាមេរិកដើរយឺតជាងប្រទេសដទៃអ្នកតស៊ូមតិផ្នែកធម្មពលស្អាតបានប្រមាណថាការបដិសេធចំពោះការប្រើប្រាស់ធម្មពលកកើតឡើងវិញហើយងាកទៅរកធម្មពលឥន្ធនៈ Fossil នេះគឺអាចបង្កគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរដល់អ្នកប្រើប្រាស់និងបរិស្ថានជុំវិញពិភពលោកផងដែរក្រុមហ៊ុន OAI កំពូលរបស់អាមេរិកបើកវគ្គបណ្ដុះបណ្ដាលឥតគិតថ្លៃសម្រាប់គ្រូបង្រៀនថ្មីៗនេះក្រុមហ៊ុនបច្ចេកវិទ្យា AI កំពូលរបស់អាមេរិកហៅថា OpenAI ដោយបានចាប់ដៃគូជាមួយនឹងក្រុមហ៊ុន Common Sense Media បានចាប់ផ្ដើមវគ្គបណ្ដុះបណ្ដាលឥតគិតថ្លៃសម្រាប់គ្រូបង្រៀនដើម្បីជួយឲ្យពួកគេស្វែងយល់និងប្រើប្រាស់នូវបញ្ញាសិប្បនិម្មិតនានាប្រកបដោយប្រសិទ្ធភាពរួមទាំងការប្រើ ChatGPT ផងដែរគំនិតដូចផ្ដើមនេះគឺមានគោលបំណងបង្ហាញអំពីភាពវិជ្ជមានរបស់ AI ដែលកំពុងតែដើរតួនាទីយ៉ាងសំខាន់នៅក្នុងវិស័យអប់រំដូចជាការបង្កើតផែនការមេរៀននិងការសម្រួលដល់កិច្ចការសិក្សារៀនសូត្រជាដើមវគ្គសិក្សាឥតគិតថ្លៃនេះគឺផ្ដោតទៅលើគ្រូបង្រៀនថ្នាក់មត្តេយ្យដល់ថ្នាក់ទី12ហើយលោកគ្រូអ្នកគ្រូគឺអាចចូលសិក្សាបាននៅលើគេហទំព័ររបស់ Common Sense Media ក្រៅពីនេះ OpenAI កំពុងផ្ដោតសំខាន់ទៅលើការលើកកម្ពស់ការប្រើប្រាស់ប្រព័ន្ធ AI ប្រកបដោយទំនួលខុសត្រូវនៅក្នុងវិស័យអប់រំហើយកិច្ចការនេះគឺស្ថិតនៅក្រោមការដឹកនាំដោយលោក Lisbelski ដែលមានគោលបំណងបំពាក់បំពន់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សនៅជំនាញ AI សំខាន់ៗសម្រាប់ពេលអនាគតការហក់ឡើងយ៉ាងឆាប់រហ័សនៃការប្រើប្រាស់ ChatGPT ចាប់តាំងពីការបើកដំណើរការដំបូងនៅចុងឆ្នាំ2022មកបានធ្វើឲ្យអ្នកជំនាញមានក្តីព្រួយបារម្ភយ៉ាងខ្លាំងចំពោះវិស័យអប់រំជាពិសេសទាក់ទងទៅនឹងការបន្លំនិងការលួចចម្លងឯកសារជាដើមដែលកត្តាទាំងអស់នេះនាំឲ្យមានការហាមឃាត់ការប្រើប្រាស់ AI នៅក្នុងសាលារៀនមួយចំនួនយ៉ាងណាក៏ដោយ OpenAI សង្ឃឹមថាទាំងអស់នេះនឹងមានការផ្លាស់ប្ដូរហើយគ្រប់គ្នាអាចចូលអំពីរបៀបដែល AI ផ្ដល់ជំនួយដល់ការរៀនសូត្រនិងត្រៀមសិស្សានុសិស្សសម្រាប់អាជីពការងារនាពេលអនាគតបានក្រុមហ៊ុន Toyota ចាយលុយរហូតទៅដល់ 1.4 លានដុល្លារអាមេរិកផលិតរថយន្តអគ្គិសនីកៅអី3ជួរក្រុមហ៊ុន Toyota បានប្រកាសថាខ្លួននឹងដាក់ទុនវិនិយោគប្រមាណជា 1.4 លានដុល្លារអាមេរិកនៅរោងចក្រនៅក្នុងរដ្ឋ Indiana សហរដ្ឋអាមេរិកដើម្បីផលិតរថយន្តអគ្គិសនី SUV កៅអី3ជួរការបន្ថែមទុននេះនឹងធ្វើឲ្យការវិនិយោគរបស់ក្រុមហ៊ុន Toyota នៅក្នុងរដ្ឋ Indiana គឺកើនឡើងរហូតដល់ 8,000 លានដុល្លារអាមេរិក
គួរឲ្យដឹងផងដែរថារោងចក្រនេះគឺជាទីកន្លែងផលិតរថយន្តល្បីៗដូចជា Sina, Highlander, Grand Highlander និង Lexus TX ជាដើមក្រៅពីរថយន្តអគ្គិសនីថ្មីកៅអីបីជួររោងចក្រនេះក៏បន្ថែមនៅខ្សែចង្វាក់ផលិតកម្មអាគុយថ្មីផងដែរការវិនិយោគថ្មីដ៏ច្រើនរបស់ក្រុមហ៊ុន Toyota នេះគឺត្រូវបានគេដឹងថាគឺចង់បញ្ចេញរថយន្តអគ្គិសនីថ្មីដើម្បីប្រជែងជាមួយនឹងរថយន្ត Kia EV9 ជាមួយនឹងគ្នានេះផងដែរក៏មានការលើកឡើងថាក្រុមហ៊ុន Toyota គ្រោងផ្លាស់ប្តូរ Highlander ឲ្យទៅជាប្រភេទអគ្គិសនីសុទ្ធវិញដោយទុកឲ្យ Grand Highlander នៅប្រើម៉ាស៊ីនចំហេះក្នុងដដែលផងដែរសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today